លើប្រហូតដល់ទៅ60គ្រឿងឯណោះជូនទៅកាន់អ៊ុយក្រែននៅក្នុងពេលអនាគតដ៏ឆាប់នេះតែម្ដងដែលរុក្រនោះគឺជារុក្រផលិតផលក្នុងស្រុករបស់ប៉ូឡូញតែម្ដងមានឈ្មោះថា PT91 ត្បាត់ឌីនេះបើយោងទៅតាមការដឹងរបស់ការិយាល័យប្រធានាធិបតីអ៊ុយក្រែនដែលមានប្រមុខឈ្មោះថាអេនឌ្រីយេម៉ាកបញ្ចេញនៅសារព័ត៌មាននេះបង្ហោះនៅក្នុងបណ្ដាញសង្គម Telegram រុក្រមួយនេះគឺបានចាត់ទុកថាជារុក្រមួយដ៏ទំនើបនៅក្នុងចំណោមរុក្រជាច្រើនទៀតដែលនឹងចូលរួមជាមួយនឹងរុក្រពីបណ្ដាប្រទេសលោកខាងរបស់អាល្លឺម៉ង់របស់អង់គ្លេសរបស់សហរដ្ឋអាមេរិកនិងបញ្ជូនតាមសំណើរបស់អ៊ុយក្រែនតែម្ដងដែលធ្វើឲ្យចំនួននៃរុក្រោះដែលជួយអ៊ុយក្រែនមានដល់ទៅជាង100គ្រឿងទៅហើយនៅក្នុងពេលនេះនៅក្នុងបទសម្ភាសន៍ជាមួយនឹងប្រព័ន្ធផ្សព្វផ្សាយកាណាដា CTV តាមរយៈលោកនាយករដ្ឋមន្ត្រីប៉ូឡូញម៉ាទូអ៊ូសម៉ូរ៉ាវីគីបានឲ្យដឹងថារុក្រោះចំនួន30គឺជារុក្រោះ PT91 ថ្វាឌីចំណែកឯរុក្រោះប្រមាណជា30គ្រឿងដតីទៀតគឺជារុក្រោះ T-72 របស់សហភាពសូវៀតតែម្ដង PT-91 ថ្វាឌីគឺជារុក្រោះដ៏មានសារៈសំខាន់មួយដែលផ្អែកទៅលើមូលដ្ឋាននៃការរចនា T-72 ហើយវាប្រតិបត្តិការសម្រាប់ប្រឆាំងអ៊ុយក្រែនដោយមិនដូចជារុក្រោះ T-72 នោះទេថ្វាឌីត្រូវបានកសាងឡើងដោយប៉ូឡូញនៅក្នុងការផលិតផ្នែករបស់វាជាច្រើនបង្គំចូលគ្នាចាប់ពីឆ្នាំ1995ដល់ឆ្នាំ2002ការចម្រើនឡើងនៃ T-72 រួមមានជាមួយនឹងរថក្រោះប្រតិបត្តិការនិងការដឹកនាំនេះជាខ្លាំងវ៉ាសូវីបាននាំមកនៅទួលេខជាច្រើននៃការជូនថ្វាឌីនេះទៅកាន់អ៊ុយក្រែនតាំងតែពីខែកក្កដាឆ្នាំ2022មកម្ល៉េះអ៊ុយក្រែនទទួលបាននៅរថក្រោះ T-72 រាប់រយគ្រឿងឯណោះហើយនេះគឺជា T-72 ជាច្រើនឡើងនៅក្នុងដំណាក់កាលក្រោយលើកនេះតទៅទៀតសម្រាប់អ៊ុយក្រែនតែម្ដងដែលវានឹងមកទន្ទឹមគ្នាជាមួយនឹង Leopard 2 M1 Abrams របស់សហរដ្ឋអាមេរិកហើយនៅក្នុងនោះពិសេសដែរផងគឺខាងកូរ៉េខាងត្បូងមកពីអាស៊ីនិងបញ្ជូន K2 Panther ជូនទៅកាន់អ៊ុយក្រែនទៀតព័ត៌មាននេះមកចំពេលដែលមានការបញ្ចេញថាមិនតិចទេនៃរុក្រោះពីបណ្ដាប្រទេសលោកខាងលិចជួយទៅកាន់អ៊ុយក្រែនចុះចំណែករុស្ស៊ីតើមានរុក្រោះដែលកំពុងរងនឹងការបំផ្លាញជាច្រើនតើអ្វីទៅជារុក្រោះដែលពួកគេនឹងធ្វើបង្កើតសង្គ្រាមរុក្រោះនៅក្នុងដំណាក់កាលរដូវរងានេះតែម្ដងនោះយ៉ាងណាក៏ដោយក្តីរុក្រោះថ្មីៗរបស់លោកខាងលិចគឺសម្រាប់កិច្ចការដែលឲ្យដឹងគឺមានតែថ្វាឌីនេះហើយដែលចំណាយពេលតិចតួចតែប៉ុណ្ណោះនៅក្នុងការបណ្ដុំដាននិងការដឹកជញ្ជូនចំណាយឯរុក្រោះរបស់សហរដ្ឋអាមេរិកនិងអាល្លឺម៉ង់គឺចំណាយពេលនៅក្នុងការបណ្ដុះបណ្ដាលយូរហើយការដឹកជញ្ជូនក៏វែងឆ្ងាយទៀតផងប៉ូឡូញមិនអន់ទេគឺជាប្រទេសដែលផលិតបាននៅរុក្រោះជាច្រើនសម្រាប់ខ្លួនឯងសម្រាប់ PT91 នេះគឺគេបង្កើតឡើងតាំងពីជំនាន់នៃការដួលរលំសហភាពសូវៀតនៅក្នុងឆ្នាំ1991ខែកក្កដាហើយធម្មនុញ្ញថ្មីៗរបស់ពួកគេបានបញ្ជាក់អំពីការដែលត្រូវស្រាវជ្រាវជាមួយនឹងមេកានិកថ្មីពិសេសរបស់ពួកគេនេះតែម្ដងហើយដំឡើងវានឹងការសិក្សាអំពីរុក្រោះ T-72 នោះមកដល់ឆ្នាំ2009គេបានដឹងថាសម្រាប់ប៉ូឡូញមានរុក្រោះ PT-91 នេះចំនួនដល់ទៅ285គ្រឿងវាជាប្រភេទរុក្រោះដែលប្រើប្រាស់ប្រេងម៉ាស៊ូតហើយទម្ងន់របស់វាគឺ18តោនរុក្រោះមួយនេះគឺចាក់សាំងបានដល់ទៅ1000លីត្រជាមួយនឹងប្រតិបត្តិការដល់ទៅ650ទៅ700គីឡូម៉ែត្រ PT-91 គឺវាទទួលបានម៉ាស៊ីន S6000 1000សេះឯណោះហើយម៉ាស៊ីនរបស់វាជាម៉ាស៊ីនទួបោចម្ងាយរត់របស់វាគឺ70ទៅ75គីឡូម៉ែត្រនៅក្នុង1ម៉ោងវាមានប្រព័ន្ធការពារដែលគេស្គាល់ថា Dolly Parton ដែលប្រព័ន្ធការពាររបស់វាគឺបង្គំឡើងពីដីអត់តាន់ហើយសម្រាប់PT-91M នេះគឺ Panther Can នេះសេរីចុងក្រោយបង្អស់របស់វាគឺផលិតឡើងនៅក្នុងឆ្នាំ2006គឺសេរី M វានៅបន្តចាក់ប្រេងម៉ាស៊ូតដដែលតែចម្ងាយរបស់វាមានភាពលឿនជាងមុនជាមួយគ្នានេះវាបំពាក់ជាមួយនឹងប្រព័ន្ធតាមដាន GPS របស់អាល្លឺម៉ង់ហើយនឹងបង្គំយន្តជាច្រើនទៀតដូចជា PA-46MS 125 mm សេរី M នេះគឺពីចន្លោះឆ្នាំ2007ដល់ឆ្នាំ2009គឺខាងប៉ូឡូញផលិតបានចំនួន48គ្រឿងប៉ូឡូញក៏ផលិតឡើងដើម្បីបញ្ជូនលក់ទៅក្រៅប្រទេសផងដែរហើយវាត្រូវបានតាំងពីពណ៌នៅឆ្នាំ2011នៅក្នុងពីពណ៌ MSPO ដែលពីពណ៌ជាឈុតវាគឺជាប្រភេទរុក្រោះ remote ហើយវាអាចបើកកាមេរ៉ាបានទាំងថ្ងៃបានទាំងយប់វាត្រូវបានគេចាត់ទុកថាជាប្រភេទរុក្រោះ T-72 ដ៏ទំនើបទៅហើយសេវាកម្មរបស់វាគឺនៅតែប្រើប្រាស់ពេញលេញនៅលើទឹកដីប៉ូឡូញនិងសម្រាប់ប្រទេសដែលបានទិញពីប៉ូឡូញនេះផ្ទាល់តែម្ដង
សម្រាប់រឿងរ៉ាវនៃការបញ្ជូនរុក្រោះរបស់លោកខាងលិចមកជួយអ៊ុយក្រែននេះគឺខាងរុស្ស៊ីបានប្រតិកម្មមួយចំនួនដែរដែលប្រតិកម្មចម្បងគេគឺទៅលើអាល្លឺម៉ង់ក៏ដូចមករុស្ស៊ីនៅរដ្ឋការមុននឹងការកើតមាននៅសង្គ្រាមលុកលុយទៅកាន់អ៊ុយក្រែនគឺជាមិត្តដ៏ជិតស្និទ្ធបំផុតមួយជាមួយនឹងអាល្លឺម៉ង់ហើយអាល្លឺម៉ង់ត្រូវបានគេចាត់ទុកថាជាប្រទេសដែលមានការខ្លាចរអាទៅកាន់រុស្ស៊ីឬក៏មានទំនាក់ទំនងជិតស្និទ្ធខ្លាំងខ្លាណាស្ថិតនៅក្នុងក្របខ័ណ្ឌដែលគេពិនិត្យមើលខុសៗគ្នាជាមួយនឹងបណ្ដាប្រទេសដទៃដែលមានចំពោះរុស្ស៊ីនោះហើយចំណែកស្ថានទូតរុស្ស៊ីប្រចាំនៅបេឡាំងក៏បាននិយាយថាការសម្រេចចិត្តរបស់រដ្ឋាភិបាលអាល្លឺម៉ង់ពេលនេះគឺជាការសម្រេចចិត្តប្រកបដោយគ្រោះថ្នាក់ដ៏ធ្ងន់ធ្ងរមួយហើយដែលនាំមកនូវចំនួនបន្តទៀតស្ថានទូតរុស្ស៊ីប្រចាំអាល្លឺម៉ង់បានបញ្ជាក់ទៀតថាអាល្លឺម៉ង់ជាមួយនឹងសម្ព័ន្ធមិត្តរបស់ពួកគេតាមពិតទៅគ្មានចេះកត់រកនៅដំណោះស្រាយការទូតដើម្បីវិបត្តិអ៊ុយក្រែននោះទេពួកគេកំពុងតែពង្រឹងឲ្យស្ថានភាពកាន់តែមានលក្ខណៈអចិន្ត្រៃយ៍តាមរយៈការបង្ហូរនៅជំនួយអាវុធជូនទៅកាន់របបក្រុងគៀវពីមួយថ្ងៃទៅមួយថ្ងៃកាន់តែអាក្រក់ឡើងហើយពួកគេកំពុងតែដើរទៅរកការជន់បន្ទាត់ក្រហមហើយជារឿងដែលយើងចេះតែនិយាយប្រាប់មកតាំងតែពីអតីតកាលមកនោះអ្នកនាំពាក្យរបស់វិមានក្រមឡាំងឌីមត្រីប៉ាស្កលក៏បាននិយាយអំពីអាវុធរបស់សហរដ្ឋអាមេរិកចាក់ចូលមកកាន់អ៊ុយក្រែនច្រើនបន្ថែមទៀតនេះជាមួយនឹងអាវុធនៃបណ្ដាប្រទេសដទៃទៀតដែលជាសម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកក្នុងចង្កោម NATO ដោយនិយាយថាយើងក៏គ្មានឡើយនៅការដែលមើលឃើញស្ថានភាពទៅរកការដោះស្រាយតាមការទូតនៅក្នុងខណៈនេះ